ខ្ញុំគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទីទស្សនិកជនទាំងអស់ណាទីមេត្រីបាទពេលនេះដែរខ្ញុំបាទឆាយាបាទបានមកយកនៅប្រភេទមុខវិស័យមួយទៀតហើយដែលបានឆ្លាក់យ៉ាងស្អាតប្រណិតតែម្ដងសម្រាប់បាទជាវជឿនដល់អស់លោកលោកស្រីនឹងកញ្ញាដែលចង់យកទៅប្រើប្រាស់នៅតាមខ្លួនណាដូចជាការពាក់លម្អ ក៏ខ្លួនណាដូចជាការពាក់លម្អរុំពាក់ដើម្បីលើកនៅរិស័យហើយមានរិស័យពោះមានគេឆ្លងរាប់អានមានគេឆ្លងរាប់អានច្រើនណាស់អាចរកស៊ីលក់ដូរនៅតាមផ្សារអីហ្នឹងអស់លោកលោកស្រីនាងកញ្ញាអាចពាក់នៅចិញ្ចៀននេះ ហើយសាបនៅមុនគុំបាទស្មែខ្ញុំបីតានៅទេវតាដែលថែរក្សានៅមុខវិស័យនេះហើយលោកមកជួយប្រគំនៅសុភមង្គលផងព្រមទាំងបាទជួយចម្រុងចម្រើនដល់ការរស់ជីវិតរបស់លោកស្រីនិងអ្នកផងដែរបាទពួកលោកវិស័យនេះដែរបាទសូម ពុកម៉ែបងប្អូនទាំងអស់បាទសម្រាប់ដំណងដើម្បីជាវទៅប្រើប្រាស់តាមរយៈលេខទូរស័ព្ទចំនួនទី4បាទគឺ6 0965 0809និងមួយទៀតបាទគឺ0909បងហៅដំណងទៀតបង0909 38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 
្នាក់ទំនងតាមលេខទូរស័ព្ទដែលបានជម្រាបជូនជម្រាបជាស្រេចបាទសូមអរគុណបាទពេលនេះខ្ញុំបាទឆាយ៉ាសូមជម្រាបសូមអរគុណចាស់ក៏បាទបាយបាយចាស់ហើយ